ពិធីមង្គលការស្រីស្អាតយ៉ាងស្រីពេជ្រនិងពុណុយត្រៀមប្រព្រឹត្តនៅដើមខែក្រោយតែសាច់ញាតិខ្លះថាទៅដឹងតាម Facebook ចាខណៈអ្នកសិល្បៈជាច្រើនសុទ្ធតែបានពោលពាក្យអបអរនិងចូលរួមត្រេកអរចំពោះពិធីមង្គលការរបស់តារាសម្ដែងនិងពិធីការនីយ៉ែមស្រីពេជ្រនិងពុណុយនៅក្នុងដើមខែមិថុនាខាងមុខនេះក្តីតែសាច់ញាតិមួយចំនួនរបស់ស្រីស្អាតយ៉ែមស្រីពេជ្រខ្លះបែរជាលន់មាត់ថាមិនបានដឹងរឿងថាអ្នកទាំងពីររៀបការនៅក្នុងខែក្រោយនេះឡើយទើបដឹងពេលគេបង្ហោះនៅក្នុង Facebook តែប៉ុណ្ណោះមិនមែនលេងលេងនោះទេគឺឈុតធំតែម្ដងសិល្បករសិល្បៈការនីជាច្រើនសុទ្ធតែបានចែករំលែកនៅលិខិតអញ្ជើញចូលរួមនៅក្នុងពិធីមង្គលការដែលមានកូនកំឡោះពូណុយនិងកូនក្រមុំយ៉ែមស្រីពេជ្រដែលនឹងរៀបចំធ្វើឡើងនៅក្នុងថ្ងៃទី7ខាងមុខនេះស្ទើរគ្រប់គ្នាអ្វីដែលកត់សម្គាល់ពិធីមង្គលរបស់អ្នកទាំងពីរធ្វើឡើងនៅស្ថានីយ៍ទូរទស្សន៍ PNN បាទតាមការលើកឡើងរបស់នាយព្រែកជាដៃគូនៅក្នុងកម្មវិធីអ្នកចិត្តខាងជាមួយយ៉ែមស្រីពេជ្របានឲ្យដឹងថាមូលហេតុពិធីមង្គលការធ្វើឡើងនៅស្ថានីយ៍ទូរទស្សន៍ PNN ដោយសារផ្ទះរបស់អ្នកទាំងពីរមានទីតាំងចង្អៀតមិនអាចរៀបពិធីបានទន្ទឹមនឹងការចូលរួមត្រេកអរពីសំណាក់មិត្តភ័ក្តិជាអ្នកសិល្បៈពោពេញដោយពីពេញបណ្ដាញសង្គមតែបើតាមប្រភពសាច់ញាតិរបស់ពិធីការនីយ៉ែមស្រីពេជ្រម្នាក់បានប្រឡយថាខ្លួនមិនបានដឹងថាស្រីពេជ្ររៀបការជាមួយពុណុយសោះទើបតែឃើញគេបង្ហោះតាម Facebook តែប៉ុណ្ណោះតែការពិតបែបណានោះប្រភពនោះសុំមិននិយាយវែងឆ្ងាយអ្វីឡើយទាំងអ្នកគាំទ្ររបស់ស្រីស្អាតចែមស្រីពេជ្រនិងតារាកំ pl ែងពុណុយសុទ្ធតែលើកឡើងស្ទើរគ្រប់គ្នាថាទាំងនេះជាការសម្ដែងរបស់អ្នកទាំងពីរតែប៉ុណ្ណោះមិនមែនជាការពិតឡើយអាចថាជាពិធីមង្គលការនៅក្នុងសាច់រឿងឬការថតកម្មវិធីថ្មីណាមួយនៅស្ថានីយ៍ទូរទស្សន៍ PNN តែប៉ុណ្ណោះងាកមកពុណុយជាកូនកំឡោះឯនេះវិញមិនបានបកស្រាយអ្វីឡើយខណៈពិធីការនីយ៉ែមស្រីពេជ្របានបង្ហោះវីដេអូដែលជារូបភាពស្និទ្ធស្នាលរបស់ពួកគេនៅក្នុងពេលធ្វើកម្មវិធីរួមគ្នានាពេលកន្លងមកចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា